ជាបឋមសូមលំអរកាយគោរពនឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមនឹងការលេងឆ្នោតវៀតណាមបាទសូមស្វាគមន៍មកកាន់ Channel វងឲ្យតម្រុយឆ្នោតវៀតណាមហើយក៏សូមអរគុណសម្រាប់ការចូលមកទស្សនាវីដេអូនៅក្នុង Channel របស់ក្រុមតម្រុយឆ្នោតវងយើខ្ញុំថ្ងៃនេះក្រុមវងយើខ្ញុំមាននៅតម្រុយលេខឆ្នោតវៀតណាមច្បាស់សម្រាប់យកមកធ្វើការចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់យកទៅធ្វើការចាក់ផ្សងសំណាងបាននាថ្ងៃទី30ខែ6ឆ្នាំ2021ហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាស្រឡាញ់និងពេញចិត្តនៅលេខមួយណាអាចជ្រើសរើសយកទៅធ្វើការចាក់ផ្សងសំណាងបានដែលហ្វ្រីហ្វ្រីតែម្ដងហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចចុច like រួចចុច subscribe បើកសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅតម្រុយលេខឆ្នោតវៀតណាមច្បាស់សម្រាប់យកទៅធ្វើការចាក់ផ្សងសំណាងជារៀងរាល់ថ្ងៃសូមអរគុណអវងឆ្នោតចេញអី8 9អវងឆ្នោតចេញអី67អវងឆ្នោតចេញអី34អវងឆ្នោតចេញអី